ឮតែគេថាតើម៉ាស៊ីនណាខ្លះមាន VTEC មុននឹងដឹងថាមានម៉ាស៊ីនណាខ្លះយើងមកគួរដឹងពីម៉ាស៊ីន VTEC Performance ដែលខ្ញុំនឹងលើកឡើងនៅក្នុងពេលនេះគឺមាន5 model នោះគឺ B16B ម៉ាស៊ីន model នេះគឺមាននៅលើឡាន Civic EK Type 4គឺជាប្រភេទម៉ាស៊ីន4ស៊ីឡាំង1.6លីត្របង្កាត់កម្លាំងសេះរហូតដល់182ក្បាលមាន VTEC និងបាក់ kick in នៅក្នុងរង្វិលជុំ6100 RPM redline 8400 RPM មកឆ្ងាញ់របស់ប្រភេទម៉ាស៊ីននេះគឺខ្លួនតូចបេះដូងតូចតែចិត្តធំមានន័យថាប្រភេទឡានជាប្រភេទឡាន hatchback ត្រឹមតែជាម៉ាស៊ីន1.6លីត្រចាប់ផ្ដើមពី0រហូតដល់97គីឡូម៉ែត្រក្នុង1ម៉ោងត្រឹមតែ6.72នាទីតែប៉ុណ្ណោះរីឯល្បឿន top speed វិញទៅដល់220គីឡូម៉ែត្រក្នុង1ម៉ោងឯណោះ។